ក្រុមហ៊ុនចិនដ៏ធំមួយក្រុងបោះទុនវិនិយោគរោងចក្រដំឡើងរថយន្តអគ្គិសនីនៅក្នុងខេត្តកោះកុង ក្រុមហ៊ុនវិនិយោគចិនឆៃណាម៉ាត្រិកតិចណូឡូជីក្រុបហ័រអ៊ីនធែលលីជែនអូតូម៉ូបាយបានចាប់អារម្មណ៍ថានឹងមានគោលបំណងបោះទុនវិនិយោគលើវិស័យបច្ចេកវិទ្យឧស្សាហកម្មដោយនឹងបង្កើតរោងចក្រដំឡើងរថយន្តអគ្គិសនីក្នុងភូមិសាស្ត្រខេត្តកោះកុងកម្ពុជាក្នុងកិច្ចប្រជុំជាមួយគណៈប្រតិភូវិនិយោគចិនស្ដីពីសក្តានុពលវិនិយោគលើវិស័យបច្ចេកវិទ្យឧស្សាហកម្មនិងគោលបំណងរបស់ក្រុមហ៊ុនចិន ក្នុងការបង្កើតរោងចក្រដំឡើងរថយន្តអគ្គិសនីក្នុងខេត្តកោះកុងលោកស្រីមិថុនាពូថងអភិបាលខេត្តកោះកុងបានសម្ដែងសមណោះរីករាយក្រៃលែងនិងមានមោទនភាពដែលក្រុមហ៊ុននេះចាប់អារម្មណ៍បោះទុនវិនិយោគនៅក្នុងខេត្តកោះកុងលោកស្រីអភិបាលបានលើកឡើងថាវិស័យរ៉ែនិងធម្មពលបានផ្ដល់ភាពទូលំទូលាយដល់អ្នកវិនិយោគទាំងឡាយដើម្បីអភិវឌ្ឍវារីអគ្គិសនីខ្នាតតូច នឹងជំរុញការអភិវឌ្ឍបច្ចេកវិទ្យាប្រកបដោយគុណភាពខ្ពស់ស្របតាមស្តង់ដារអន្តរជាតិមានតម្លៃថោកសមរម្យនិងមានសេវាកម្មទំនើបគ្រប់ដណ្ដប់ទូទាំងខេត្តដូចជាវារីអគ្គិសនីស្ទឹងឫស្សីជ្រុងក្រោមវារីអគ្គិសនីគិរីរំបីវារីអគ្គិសនីស្ទឹងតាតៃលោកស្រីបានឲ្យដឹងថាក្នុងឆ្នាំ2021ខេត្តមានឧស្សាហកម្មធនធំចំនួន7រោងចក្រ ដែលក្នុងនោះមានរោងចក្រដំឡើងរថយន្តបង្គំខ្សែភ្លើងគ្រឿងអេឡិចត្រូនិកវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់សម្ភារៈកីឡាឡាក់សហគ្រាសធុនតូចនិងមធ្យមនិងសិប្បកម្មដែលមានចំនួន650ឡាក់កោះកុងជាខេត្តដែលស្ថិតនៅប៉ែកនិរតីនៃប្រទេសកម្ពុជាមានចម្ងាយប្រមាណ250គីឡូម៉ែត្រពីរាជធានីភ្នំពេញ ដោយមានខ្សែផ្លូវជាតិដ៏សំខាន់ចំនួន2ក្នុងការតបជាប់គឺផ្លូវជាតិលេខ48ក្នុងនោះខេត្តកោះកុងក៏មានប្រលានយន្តហោះខ្នាតអន្តរជាតិចំនួន1គឺប្រលានយន្តហោះអន្តរជាតិតារាសាគរស្ថិតក្នុងតំបន់វិស្មកាលតារាសាគរនៃក្រុមហ៊ុនយូយានក្នុងស្រុកគិរីសាគរក្រៅពីផ្លូវគោកនិងផ្លូវអាកាសខេត្តកោះកុងក៏កំពុងត្រូវបានសាងសង់កំពង់ផែទឹកជ្រៅ នឹងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗដទៃទៀតផងដែរក្នុងនោះច្រកទ្វារព្រំដែនអន្តរជាតិចាំយាមកម្ពុជាថៃក៏ជាច្រកព្រំដែនដ៏សំខាន់មួយក្នុងនោះការដោះដូរទំនិញកសិកម្មការវិនិយោគនិងពាណិជ្ជកម្មចម្រុះខេត្តបាននឹងកំពុងធ្វើការទំនាក់ទំនងនិងបន្តកិច្ចសហប្រតិបត្តិការជាមួយខេត្តត្រាតប្រទេសថៃ ក្នុងការបង្កើតបរិយាកាសកក់ក្តៅសម្រាប់ការធ្វើអាជីវកម្មរវាងប្រទេសទាំងពីរ